បុណ្យផ្កាសាមគ្គីក្រុមការផ្ដួចផ្ដើមឡើងដោយលោកចំទាវហ៊ុនចាន់ធីម៉ៅតូនិនប្រធានកិត្តិយសសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តលោកចំទាវអែមប៉ូណាសមាជិការដ្ឋសភាមណ្ឌលពោធិ៍សាត់និងជាសមាជិកប្រតិបត្តិសមាគមនារីថ្នាក់កណ្ដាលព្រមទាំងសមាជិកកិត្តិយសគណៈកម្មការសាខាអនុសាខានិងប្រធានបណ្ដាញសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបណ្ដាមន្ត្រីអង្គភាពនានាជុំវិញខេត្តក្រុមប្រឹក្សានិងគណៈអភិបាលខេត្តស្រុកក្រុងទទួលបានថវិកាជាង60លានរៀលនិង40620ដុល្លារអាមេរិកគិតជាសរុបចំនួន55285ដុល្លារអាមេរិកសម្រាប់កសាងអគារសិក្សាមួយខ្នងស្មើនឹង6បន្ទប់គ្រោងចំណាយថវិកា57000ដុល្លារអាមេរិកស្ថិតក្នុងសាលាបឋមសិក្សាអំពូចភូមិជ្រិក្រឹមឃុំផ្ទះរួងស្រុកតលោសែនជ័យពិធីបុណ្យផ្កាសាមគ្គីនេះបានប្រារព្ធធ្វើនៅមជ្ឈមណ្ឌលអភិវឌ្ឍបូរណីហ៊ុនសែនពោធិ៍សាត់នារសៀលថ្ងៃទី30ខែសីហាឆ្នាំ2019ក្នុងនោះមានការអញ្ជើញចូលរួមពីអាយដាមមរាប្រធានក្រុមប្រឹក្សាខេត្តអាយដាមម៉ៅតូនិនអភិបាលនៃគណៈអភិបាលខេត្តព្រមទាំងអាយដាមលោកជំទាវលោកស្រីមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធមានសទ្ធាជ្រះថ្លាចូលរួមចាប់មគ្គផលទទួលយកនៅអានិសង្ឃនមស្ការព្រះរតនត្រ័យសមាទានសិលនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តទៅតាមគន្លងព្រះពុទ្ធសាសនាលោកសំណារិតអភិបាលនៃគណៈអភិបាលស្រុកតលោសែនជ័យបានលើកឡើងថាសាលាបឋមសិក្សាអំពូចស្ថិតក្នុងភូមិជ្រៃក្រឹមឃុំផ្ទះរងគឺជាសាលាមួយស្ថិតនៅជនបទហើយអគារសិក្សាមានសភាពទ្រុឌទ្រោមខ្លាំងបង្កការលំបាកក្នុងការរៀននិងបង្រៀនពិសេសពេលភ្លៀងផ្គរម្ដងតែដោយភ័ព្វសំណាងដោយពេលថ្មីៗនេះលោកជំទាវហ៊ុនចាន់ធីម៉ៅតូនិនប្រធានកិត្តិយសលោកជំទាវអែមប៉ូណាសមាជិការដ្ឋសភានិងជាសមាជិកប្រតិបត្តិសមាគមនារីថ្នាក់កណ្ដាលរួមជាមួយសមាជិកកិត្តិយសគណៈកម្មការសាខាអនុសាខានិងប្រធានបណ្ដាញសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានដឹកនាំប្រតិភូនាំយកទានព្រះវស្សានិងទេយ្យទានប្រគេនដល់ព្រះសង្ឃគង់ចាំព្រះវស្សាវត្តអំពូចនោះក៏បានអញ្ជើញទៅពិនិត្យដោយផ្ទាល់ហើយក្នុងខណៈនោះទាំងអាជ្ញាធរនិងលោកគ្រូអ្នកគ្រូបានសំណូមពរដល់លោកជំទាវនិងប្រតិភូឲ្យជួយកសាងអគារសិក្សាមួយខ្នងស្មើនឹង6បន្ទប់ដែលគ្រោងចំណាយថវិកាជាង57000ដុល្លារអាមេរិកដើម្បីឲ្យក្មួយៗមានកន្លែងរៀននិងបរៀនបានល្អលោកបានលើកឡើងទៀតថាដោយមើលឃើញអំពីស្ថានភាពលំបាកបែបនេះលោកជំទាវហ៊ុនចាន់ធីម៉ៅតូនិននិងលោកជំទាវអែមប៉ូណាក៏បានទទួលយល់ព្រមតាមការស្នើសុំរបស់អាជ្ញាធរនិងលោកគ្រូអ្នកគ្រូដោយក្តីរីករាយលោកបានឲ្យដឹងទៀតថាដោយផ្ដោតសំខាន់ទៅលើថាវិការទើបលោកជំទាវដូចតាមបនផ្កាសាមគ្គីនេះឡើងក្នុងគោលបំណងគៀងគរប្រមូលថាវិការសម្រាប់យកមកសាងសង់អគារសិក្សានេះឡើងហើយសង្ឃឹមថាមិនយូរទេសាលាបឋមសិក្សាអំពូចពិតជាលេចចេញធ្លុះឡើងនៅអគារសិក្សាថ្មីស្រឡាងនេះពេលខាងមុខនេះជាក់ជាមិនខានដែលជាក្តីសង្ឃឹមរបស់លោកគ្រូអ្នកគ្រូនិងក្មួយៗសិស្សានុសិស្សនៅក្នុងតំបន់នោះ